បាទជំរាបសួរបងប្អូនអរគ្នាថ្ងៃនេះខ្ញុំសូមបង្ហាញពីការអាប់ដេតរបស់ One UI 7នៅក្នុងទូរស័ព្ទដៃ Samsung Galaxy S23 Ultra អញ្ចឹងថាតើមានអ្វីថ្មីបងប្អូនទៅតាមដានទស្សនាជាមួយខ្ញុំអរគ្នាបាទអញ្ចឹងខ្ញុំសូមចូលទៅលើអេក្រង់ទូរស័ព្ទខ្ញុំតែម្ដងថាតើមានអ្វីអាប់ដេតថ្មីសូមបញ្ជាក់ផងដែរការអាប់ដេតនេះគឺអាប់ដេតកាលពីថ្ងៃទី1ខែ5បាទយើងអត់ថ្ងៃបានអាប់ដេតទេអញ្ចឹងថាតើមានអ្វីថ្មីយើងទៅមើលទាំងអស់គ្នាបាទអញ្ចឹងសូមចូលមកក្នុងមកលើអេក្រង់របស់គ្នាតែបងប្អូនអរគ្នាខ្ញុំនឹងបង្ហាញនៅចំណុចមួយទី1គឺទៅលើការ customization ទៅលើ app ហើយនឹង widget ហើយនឹងការដាក់ style អីផ្សេងៗនៅលើអេក្រង់ហ្នឹងគឺថាឡូយជាងមុនបាទឆ្ងាញ់ជាងមុនតែម្ដងបាទហើយទី2ទៅលើការ make folder យើងធ្វើយើង folder ដែលយើងនៅលើអេក្រង់ទូរស័ព្ទយើងហ្នឹងយើងអាចធ្វើធំជាងមុនហើយយើងអាចបរិច្ចាគរួមតូចធំទៅតាមចិត្តដែលយើងចង់បានទី2គឺយើងអាចstay កម្មវិធីដែលយើងថតសលេងឬក៏យើងកម្មវិធីអីហ្នឹងនៅក្នុងnew bar នៅផ្នែកខាងលើផ្នែកខាងឆ្វេងឬក៏នៅក្នុងផ្នែកខាងក្រោមបាទហើយទី4ទៅលើការដាក់គ្រប់ alarm មានន័យថាយើងមាន alarm clock យើងដាក់ថ្ងៃសៅរ៍អាទិត្យដាក់ថ្ងៃច័ន្ទដាក់ថ្ងៃសុក្រប្រហែលដងអីយើងអាចគ្រប់វាទៅម្ដងបានអញ្ចឹងទី5ទៅលើការ create free form collect អញ្ចឹងមានន័យថាយើងអាចបង្កើតរូបភាពជាច្រើនស្លឹកនៅក្នុងទម្រង់រូបភាពតែមួយដែលធ្វើការបង្ហាញមកនៅក្នុង gallery កម្មវិធី scene របស់ Samsung តែម្ដងទី6គឺយើងចំណុច easy connect to nearby device អញ្ចឹងមានន័យថាយើងងាយស្រួលនៅក្នុងការconnect ទៅកាន់ device ផ្សេងងាយស្រួលជាងមុនយើងងាយស្រួលទៅកាន់ connect ទៅកាន់ឧបករណ៍ផ្សេងដែលពីយើងភ្ជាប់ទៅវារលូនជាងមុនណាបាទឧបករណ៍ដែលនៅជិតដូចជា tablet របស់ Samsung អីចឹងទៅយើងភ្ជាប់ទៅវារលូនជាងមុនអញ្ចឹងហើយទី7ទៅលើកាមេរ៉ា share ទៅលើកាមេរ៉ា share នេះគឺយើងអាចយកកាមេរ៉ាទូរស័ព្ទរបស់យើងធ្វើជា webcam សម្រាប់ tablet ឬក៏ Galaxy Book របស់យើងអញ្ចឹងយើងដាក់កាមេរ៉ាយើងធ្វើជា webcam ដើម្បីឲ្យគុណភាពវីដេអូហ្នឹងកាន់តែច្បាស់ជាងមុនទៀតបាទអញ្ចឹងគឺថាងាយស្រួលមែនតើហើយចំណុចទី8គឺ storage share access phone file ហ្នឹង from your PC មានន័យថាយើងអាចប្រើការងារនៅក្នុង PC របស់យើងហ្នឹងគឺ connect ជាមួយក្នុងទូរស័ព្ទយើងផ្ទាល់ដោយមិនចាំបាច់ប្រើខ្សែទេបងប្អូនបាទអញ្ចឹងចំណុចធំទាំង8ហ្នឹងហើយបន្ទាប់មកខ្ញុំសូមបង្ហាញចំណុចទី1យើងនិយាយពីការ customize app ហើយនឹង widget style អញ្ចឹងបងប្អូនទៅមើលបងប្អូនឥឡូវខ្ញុំនិយាយពីអ្វីដែលយើងបន្ទាប់ពីយើងទៅឡើង One UI 7មកយើងឃើញថាថ្មីហ្នឹងវាមានអីខ្លះណាទី1ខ្ញុំអត់ទាន់ដល់និយាយការ customization មិញទេយើងនិយាយទៅលើ icon បើយើងនិយាយពីយើងបើកមកភ្លាមយើងឃើញ icon មានការផ្លាស់ប្ដូរច្រើនមាន icon gallery មាន icon setting មាន calendar camera icon របស់ Samsung ណាបងប្អូនបាទហើយcalculator នេះ icon ម៉ាស៊ីនកាត់លេខហ្នឹងគឺឡូយជាងមុនហើយ icon clock icon នៃ internet ហ្នឹងគឺ update ជាងមុនហើយបាទហើយនៅចំហៀងផ្នែកខាងឆ្វេងយើងអស់មកយើងមាន notification ផ្សេងចេះដូចដែលខ្ញុំបង្ហាញនៅលើអេក្រង់អញ្ចឹងហើយផ្នែកខាងស្ដាំយើងអស់ពីលើចុះក្រោមបង្ហាញនៅផ្ទាំងផ្លូវកាត់បាទអញ្ចឹងផ្ទាំងផ្លូវកាត់ហ្នឹងគឺវាតម្រៀបគ្នាឡូយជាងមុនបងប្អូនបាទអញ្ចឹងយើងក្នុងហ្នឹងយើងអាច customize វាផ្សេងយើងអាចចុចបន្ថែមយើងអាចដាក់បន្ថែមតាមចិត្តបាទអញ្ចឹងទីមួយទៀតឥឡូវបន្ទាប់ពីការកែប្រែអាហ្នឹងហើយយើងចូលដល់ការ customization តែម្ដងចំណុចទី1
chẳng customizeហ្នឹងមានន័យថាយើងអាចដាក់ទី1យើងអាចដាក់ widget នេះឥឡូវwidget ខ្ញុំសង្កត់លើអេក្រង់ hold វាជាប់ទៅចុចលើពាក្យ widget អញ្ចឹង widget ហ្នឹងគឺមានច្រើន style ជាងមុនបងប្អូនអាចប្រតិបត្តិអាចដាក់បានច្រើន style ឥឡូវចូលមើលក្នុង widget កាមេរ៉ានេះ widget កាមេរ៉ាគឺយើងមានច្រើនមែនទេមាន style 2x1 2x2 4x2 ឥឡូវខ្ញុំដាក់ style 2x1 ចុច add មកបន្ថែមមកបាទនេះគឺវាចេញបង្ហាញនៅលើអេក្រង់ដូចនេះអញ្ចឹងយើងអាចបរិចព្រមវាតូចធំទៅតាមចំណង់ចំណូលចិត្តយើងបានឥឡូវហើយយើងអាចដាក់ title នៅលើ widget នឹងបានទៀតណាបាទយើងអាចដាក់ title បានឥឡូវខ្ញុំចង់ព្រមឲ្យតូចវិញឬក៏ឲ្យធំចេះក៏បានចង់ឲ្យតូចចេះក៏បានចង់អស់មកចំហៀងឲ្យតូចប៉ុណ្ណេះក៏បានបាទអញ្ចឹងអាហ្នឹងយើង widget style ច្រើនជាងមុនបន្ទាប់មកខ្ញុំចង់ដាក់ widget បាក់តេរីនេះខ្ញុំចុច add មកបាទអញ្ចឹងបាក់តេរីយើងគឺមានច្រើន style ដែរអ្នកបងប្អូនអាចហូរលើវាជាប់ទៅហើយយើងអាចដាក់តូចដាក់ធំបាទនេះបានតាមចិត្តអានេះយើងដោយសារយើងរើសយកទំហំធំអញ្ចឹងយើងបានប៉ុណ្ណឹងនេះបាទអញ្ចឹងបើយើងចង់ដាក់តូចដូចនេះក៏បានដែរតូចដូចនេះប៉ុន្តែដោយសារនេះវាពេញជាមួយ app យើងអញ្ចឹងយើងអាចបរិយាទៀតបានឥឡូវឧទាហរណ៍ខ្ញុំចូលទៅផ្ទាំងមួយទៀតយើងចុចសង្កត់ឲ្យជាប់មកចុចយើងចង់ដាក់អីផ្សេងទៀតយើងចង់ដាក់ hell ឥឡូវចុចលើ hell មកវាមាន style ច្រើនណាឃើញទេបងប្អូនមានទំហំ 2x1 2x2 អានេះ4x1 4x2 នេះឥឡូវខ្ញុំដាក់ 4x2 នេះធំចាស់អញ្ចឹងបងប្អូននេះយើងចង់សេរីយកតូចក៏បានយកធំក៏បានតាមចិត្តដែលយើងចង់សេរីនេះឃើញទេ widget យើងដាក់លុយជាងមុនណាឃើញទេបាទបន្តមកទៀតពាក់ព័ន្ធជាមួយនឹងfolder នេះsuggest app មានន័យថា app ណាដែលយើងអាសាបើកជាងគេបងប្អូនចង់បរិយាក៏បានចង់ព្រមតូចក៏បានដែរអាហ្នឹងបើដោយសារខ្ញុំអត់បរិយាកាសដោយសារតខ្ញុំលុបអានេះមួយចោលនេះឥឡូវ app ហ្នឹងបងប្អូនអាសាប្រើជាងគេណាចង់បរិយាចេះក៏បានដែរបងប្អូនចង់ដាក់តែប៉ុណ្ណេះក៏បានដែរអញ្ចឹងវាបង្ហាញ4 app ហ្នឹងដែលយើងអាសាប្រើជាងគេឥឡូវ app កាមេរ៉ា app Telegram ឬក៏ app gallery ដែលយើងអាសាប្រើជាងគេគឺវាបង្ហាញនៅលើហ្នឹងបាទអញ្ចឹងអាហ្នឹងតកតងនឹងការ customization ហើយចំណុចទី2មិញហ្នឹងក៏ខ្ញុំនិយាយឲ្យដែរតកតងនឹងfolder ការប្រតិបត្តិរួម folder ហ្នឹងបាទដែលខ្ញុំបានបង្ហាញហ្នឹងហើយយើងឃើញថាការផ្លាស់ប្ដូរកន្លែងការផ្លាស់ប្ដូរកន្លែង wallpaper ហើយនឹង style ក៏មានច្រើនជាងមុនដែរបងប្អូនបាទឥឡូវនេះខ្ញុំចូលកន្លែងwallpaper នេះហើយយើងចុចកន្លែង wallpaper នេះទៅកន្លែងហ្នឹងវាមានរូប feature វាមានរូបយើង create with AI យើងមាន graphical យើងមាន color ណាយើងបង្កើតជាមួយ AI ក៏បានយើងចុចលើកន្លែង generative ហ្នឹងមកហើយបន្ទាប់មកយើងរើសmode រូបដែលយើងចង់ដាក់នេះបងប្អូនបាទនេះឥឡូវខ្ញុំដាក់រូបផ្កានេះមួយរូបនេះមួយចុះស្រែមកយក luminous នេះមួយចុចលើនឹងមួយបន្ទាប់មកកន្លែងនេះវាឲ្យយើងដាក់ prompt យើងដាក់អីទៅសេចូលអញ្ចឹងទៅហើយកន្លែងនេះយើង live screen អញ្ចឹងបើយើងចង់ចុច set យកតែម្ដងយើងចុចលើពាក្យ set ហ្នឹងមកប៉ុន្តែបើយើងចង់ generate យើងចុចលើពាក្យ generate អញ្ចឹងវានឹងធ្វើការ generate រូបភាពឲ្យយើងបាទនេះបន្ទាប់មកចេញច្រើន style 4សន្លឹកឃើញណារូបថត4សន្លឹកបងប្អូនចង់ដាក់មួយណាក៏បានបងប្អូនឥឡូវខ្ញុំដាក់រូបនេះចុច set លើរូបហ្នឹងបាទអញ្ចឹងវានឹងធ្វើការផ្លាស់ប្ដូរ background មករូបហ្នឹងតែម្ដងចុចដានមកបាទតបមកថយក្រោយមកវិញបាទនេះឥឡូវខ្ញុំដូរផ្ទាំង wallpaper នេះដូរផ្ទាំងបងប្អូនឃើញទេបាទអញ្ចឹងច្រើនតកតងនឹង
ការ customization ហ្នឹងគឺច្រើនទៅលើការផ្លាស់ប្ដូរ icon ការដាក់ widget ថ្មីចំណុចទី2ការប្រែប្រួល folder ហើយឥឡូវយើងទៅមើលចំណុចទី3យើងចំណុចទី3 stay on the top of important task with the new bar អញ្ចឹងមានន័យថាបើយើងមានការថតសលេងថតអីចឹងទៅយើងបិទចឹងទៅវាមិននៅនេះដូចខ្ញុំថត screen ឥឡូវបើសិនយើងមានការថតសលេងយើងចូលទៅកន្លែងថតសលេងណាបាទចូលទៅកន្លែងថតសលេងនេះយើងមានពាក្យចុច start មកបាទឥឡូវថតសលេងសួស្តីបងប្អូនអរគ្នាឥឡូវខ្ញុំថតសលេងដើម្បីធ្វើតេស្តនេះបន្ទាប់ពីយើងបិទមកគឺវានៅលើផ្នែកវាស្ថិតនៅកន្លែង notification ផ្នែកខាងលើនេះផ្នែកខាងលើគេបាទផ្នែកខាងលើនេះគឺយើងថតសលេងនៅផ្នែកខាងលើហ្នឹងហើយបងប្អូនបាទនេះអញ្ចឹងណាហ្នឹងយើងថតសលេងនៅផ្នែកខាងលើនេះអញ្ចឹងបើសិនជាយើង lock screen ទៅក៏វាឃើញកម្មវិធីថតសលេងយ៉ាងហ្នឹងដែរបងប្អូនថតសលេងយើងចង់ចុច stop វិញយើងគោះលើវា2ដងទៅអញ្ចឹងយើងអាចចុចនេះអាកម្មវិធីថតសលេងហ្នឹងយើងអាចចុច stop បានដែរបងប្អូនបាទអញ្ចឹងយើងអាចចុច pass យើងអាចចុចថតបន្តបាននៅលើ home screen ហ្នឹងតែម្ដងនៅលើបន្ទាប់ពីយើងដោះសារទៅហើយយើងអាចចុចនៅលើនេះមួយមកបើយើងបាត់ឈប់ថតយើងចុចខ្វែងមកហើយបន្ទាប់មកចុច save បាទចំណុចបន្ទាប់ទៀតបងប្អូនខ្ញុំនិយាយមែនបាន3ចំណុចទេចំណុចបន្ទាប់ទៅយើងគោរពទៅលើ alarm clock ចឹងណាឥឡូវឧទាហរណ៍ថាយើងចូលកន្លែង alarm clock យើងអញ្ចឹងយើងមានalarm clock យើងមានប្រមាណខ្លះយើងបូកមកនេះយើងឥឡូវយើងបន្ថែមខ្ញុំដាក់ច័ន្ទគាពុតពហោះអីចឹងទៅខ្ញុំដាក់ម៉ោង6ព្រឹកចឹងខ្ញុំ save ចឹងទៅបន្ទាប់មកខ្ញុំបង្កើតមួយទៀតយើងដាក់ម៉ោង7អីចឹងទៅយើងដាក់សក់អីចឹងទៅបន្ទាប់មកខ្ញុំបង្កើតមួយទៀតខ្ញុំដាក់ខ្សែអាទិត្យអីចឹងទៅម៉ោង7:15 នាទីអីចឹងទៅបាទបង្កើតចឹងទៅបន្ទាប់មកយើងសង្កត់ហូលវាឲ្យជាប់យើងអាចគោរព alarm clock យើងថ្ងៃណាខ្លះអីចឹងណាបាទអញ្ចឹងយើងអាចគោរពនេះ create group យើងចុចកន្លែង folder ហ្នឹងមកអញ្ចឹងដាក់ group 1 group 2អញ្ចឹងទៅយើងចុច add អញ្ចឹងទៅនេះយើងចុច add អញ្ចឹងទៅអញ្ចឹងយើងអាចបង្កើត group បានអញ្ចឹងយើងបិទអានេះមួយសិនទៅចំណុចទី5យើងអាច create free form collect នៅក្នុង gallery យើងចូលទៅក្នុង gallery បន្ទាប់មកយើងអាចបង្កើត free form collect យើង select លើរូបភាពយើងទៅនេះចុចកន្លែង create នេះយើងចុចកន្លែង collect អញ្ចឹងបងប្អូនអាចដាក់ទៅតាមទម្រង់រូបថតដែលយើងចង់បង្កើតយើងចង់ដាក់3រូបថតចូលក្នុងរូបថតតែមួយយើងក៏បានយើងចង់ដាក់ទម្រង់បញ្ឈរស្មើគ្នាអញ្ចឹងក៏បានទម្រង់បញ្ឈរហើយនឹងខ្លីចេះក៏បានវាមានតាម style បងប្អូនរើសបាទនេះអញ្ចឹងបងប្អូនរើសទៅហើយយើងយកទម្រង់ណាមួយយើងចង់ដាក់បានទម្រង់ណាតមកយើងចុច create យើងចុច save មកយើងចុច save រូបភាពយើងមកណាយើង save បានមួយនេះយើងចង់ដូររូបភាពចង់អីបានទៀតបងប្អូនបាទអញ្ចឹងបិទចំណុចហ្នឹងមួយទៀតចំណុចបន្ទាប់ទៀតឥឡូវទៅចំណុចទី6ចំណុចទី6គឺយើង connect យើងភាពយើងនិយាយពីភាពងាយស្រួលនៅក្នុងការ connect ទៅឧបករណ៍ដែលនៅក្បែរយើងអញ្ចឹងណាឧបករណ៍ដែលនៅជិតយើងដើម្បីប្រើប្រភេទផ្សេងហើយយើងអាចប្រើនៅលើឧបករណ៍មួយផ្សេងទៀតអញ្ចឹងប៉ុន្តែខ្ញុំដោយសារខ្ញុំអត់មាន
ឧបករណ៍សម្រាប់ភ្ជាប់យើងមកឡងកន្លែងហ្នឹងសិនចឹងបងប្អូនមានបទពិសោធន៍ឬក៏មានឧបករណ៍ផ្សេងទៀតចង់ភ្ជាប់ដើម្បីធ្វើការនៅក្នុងទូរស័ព្ទក៏បានក្នុង tablet ក៏បានចឹងអាចភ្ជាប់ទៅបានចឹងចំណុចទី7ចឹងមានន័យថាយើងប្រើជា webcam ចឹងដោយសារខ្ញុំអត់បានបង្ហាញនៅក្នុងបើកក្នុង PC ចឹងបងប្អូនអាចធ្វើការទៅតាមធ្វើការសាកល្បងនៅក្នុងកុំព្យូទ័រហើយធ្វើតាមការណែនាំដូចអ្វីដែលជា tip នៅក្នុង One UI 7ជាក់ស្ដែងចឹងទី8យើង share storage យើងអាចប្រើយក PC យើងប្រើឬក៏យក tablet របស់ Samsung ហ្នឹងប្រើ check មើល file នៅក្នុងទូរស័ព្ទយើងបានបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងហើយចំពោះកម្មវិធី AI នៅក្នុង Samsung គឺយើងឃើញថាមានការ update កាន់តែល្អខ្លាំងជាងមុនទៀតបាទបន្តិចបាទឥឡូវក៏ខ្ញុំចុចលើរូបនេះចុះហើយកន្លែង generative edit ហ្នឹងមានន័យថាយើងអាច tap លើវារូបកន្លែងដែលយើងចង់លុបចេញហើយយើងគូសចេះក៏បានដែរហើយវានឹងចាប់ឲ្យយើងឲ្យរូបហ្នឹងនេះវានឹងចាប់អញ្ចេះហើយទៅយើងចង់លុបយើងចុចលុបរូបហ្នឹងទៅបន្ទាប់មកយើងចុច generate អញ្ចឹងយើងនឹងបានរូបថតម្នាក់ឯងបងប្អូនឥឡូវថាខ្ញុំចង់បានរូបខ្ញុំម្នាក់ឯងចេះលុបរូបអ្នកដែលថតជាមួយនឹងចាញ់អញ្ចឹងណាទុកតែរូបខាងក្រោយអញ្ចឹងទៅបានអញ្ចឹងគឺ AI ធ្វើឲ្យយើងបានស្អាតតែម្ដងឥឡូវនេះខ្ញុំដាក់រូប scene វិញនេះរូប original scene ឃើញលុបស្អាតហ្មងឃើញបងប្អូនឃើញទេបាទរូបដើមបាទហើយបន្ទាប់មកយើងចង់បានរូបហ្នឹងយើងចុចលើពាក្យ save copy មកបងប្អូន save copy ឬ save រូបយើងថ្មីមកណាបាទនេះអញ្ចឹងយើងបានរូបបន្ទាប់ពីយើងលុបហើយបងប្អូនបាទឥឡូវលើរូបហ្នឹងដែរខ្ញុំចុចកន្លែង AI ហ្នឹងមកហើយបងប្អូនចង់បានរូបជាលក្ខណៈ portrait studio មាន style អីផ្សេងមាន water color មាន sketch មាន cartoon comic អីហ្នឹងឥឡូវខ្ញុំចុចយក cartoon អញ្ចឹងនេះខ្ញុំចាប់មុខខ្ញុំកន្លែងហ្នឹងអញ្ចឹងចាប់មុខខ្ញុំចុចឲ្យចេញសញ្ញាលឿងចាំមកចាប់មុខខ្ញុំហ្នឹងអញ្ចឹងបងប្អូនចុចលើពាក្យ generate ហ្នឹងទៀតមកអាហ្នឹងយើងចង់បានរូបយើងជាលក្ខណៈ cartoon ណាបងប្អូនបាទឥឡូវចាំមើលទៅយើងមិនចាំបាច់ប្រើកម្មវិធី AI ផ្សេងទេបាទអូលយខ្លាំងបាទអូសក់អីឡើងមកឆ្ងាញ់ពុកមាត់អីដាក់មកឆ្ងាញ់មកទៀតបាទនេះអញ្ចឹងបើសិនបងប្អូនចង់យករូបហ្នឹងចុចលើសញ្ញាព្រួយចុះក្រោមនៅផ្នែកខាងស្ដាំនេះអញ្ចឹងចុច save អាហ្នឹងមកវានឹង save ហើយបងប្អូនបាទឬក៏ចុច save copy មួយទៀតបាទអញ្ចឹងយើងបានរូប cartoon យើងមួយមិញបាទនេះរូប scene បងប្អូនរូប scene រូប cartoon នេះធ្វើឲ្យឡើងមកស្អាតគេណាបាទនេះរូប cartoon នេះគឺស្អាតមែនតើអញ្ចឹងកម្មវិធី AI ផ្សេងទៀតវាមានច្រើនដែលខ្ញុំនឹងធ្វើលម្អិតនៅវីដេអូបន្ទាប់ទៀតខ្ញុំគាត់សង្ខេបថានៅក្នុង One UI 7នេះវាមានអីថ្មីខ្លះអញ្ចឹងអរគុណបងប្អូនអរគ្នាដែលខ្ញុំនឹងជួបបងប្អូននៅវីដេអូក្រោយ